Hello everyone, welcome back to VCE. Today we are learning about using verb can with infinitive verb. សូមស្វាគមន៍អ្នកទាំងអស់គ្នាក្នុងការត្រឡប់មកកាន់ VCE ថ្ងៃនេះយើងនឹងរៀនអំពីការប្រើប្រាស់កិរិយាសព្ទ can ជាមួយនឹងកិរិយាសព្ទដើម Can you swim? Let's fix a common mistake. តើអ្នកចេះហែលទឹកទេតោះយើងកែកំហុសប្រយោគនេះទាំងអស់គ្នា I can to swim is wrong. I can swim is correct. Can is followed by the best verb no to. I can to swim មិនត្រឹមត្រូវនោះទេ I can swim ត្រឹមត្រូវបន្ទាប់ពី can យើងត្រូវប្រើប្រាស់កិរិយាសព្ទដើមមិនប្រើប្រាស់ to នោះទេ Example I can speak English. He can play the guitar. They can done well. ឧទាហរណ៍ខ្ញុំចេះនិយាយភាសាអង់គ្លេសគាត់ចេះលេងហ្គីតានាងចេះរាំបានយ៉ាងល្អ Easy right? Just say can plus verb. Follow VCE for more. ងាយស្រួលមែនទេយើងគ្រាន់តែប្រើ can បូកជាមួយនឹងកិរិយាសព្ទដើមសូម follow Facebook page VCE ដើម្បីទទួលបានគន្លឹះវេយ្យាករណ៍ល្អៗងាយៗបន្ថែមទៀតសូមអរគុណ